សួស្តីបងប្អូនមិត្តកសិករទាំងអស់ថ្ងៃនេះខ្ញុំសូមបង្ហាញពីរបៀបដែលខ្ញុំកម្ដៅកូនមាន់នៅរដូវរងារបៀបដែលខ្ញុំធ្វើគឺទ្រុងមាន់របស់ខ្ញុំមានទំហំប្រឡោះនេះ4ម៉ែត្រគុណនឹង3ម៉ែត្រតែខ្ញុំខាន់វាពីត្រឹមនេះទៅដល់ជ្រុងកណ្ដោះ1ម៉ែត្រហើយពីនោះមកដល់ជ្រុងកណ្ដោះ2ម៉ែត្រជាងវាទំហំ2ម៉ែត្រការ៉េខ្ញុំដាក់អំពូលកម្ដៅធំមួយហើយក្នុងចំណីខ្ញុំប្រើបែបនេះនៅពេលវានៅតូចអាយុទៅតែ25ថ្ងៃទេខ្ញុំដាក់របៀបនេះសិនហើយពេលថ្ងៃគឺយើងទៅចេញមកខាងក្រៅទីវាខាងក្រៅនេះហើយមានស្នូកចំណីធំមានស្នូកចំណីតូចសម្រាប់ឲ្យវាស៊ីលេងយប់បន្តិចអស់មួយយប់អស់មក2ស្នូកហ្នឹងក៏អស់ទៅហើយចាំព្រឹកចាំស៊ីតទៀតនឹងមានតែប៉ុណ្្នឹងត្រង់មានរបៀបដែលខ្ញុំផ្ដល់កម្ដៅឲ្យកូនមាន់យើងមានអំពូលធំមួយបើសិនបងប្អូនត្រូវការទិញអំពូលបែបនេះក៏ខ្ញុំមានលក់ដែរមួយត្រឹមតែ10000រៀលទេហើយជើងអំពូលបែបនេះគឺធន់នឹងកម្ដៅខាងក្នុងគឺធ្វើពីសេរ៉ាមិកគឺអត់រលាយទេទោះបីភ្លើងកម្ដៅប៉ុណ្ណាក៏អត់រលាយដែរហើយថ្ងៃនេះនៅក្នុងចំណីរបស់ខ្ញុំគឺខ្ញុំមានលេខឆ្នាំពេត្រាហើយនឹងវីតាមីន ADE ដើម្បីព្យាបាលជំងឺរាគព្រោះមានខ្លះទាញរាគដែរចឹងការរៀបចំបែបនេះឃើញថានៅខាងក្នុងពេលដែលខ្ញុំបិទតង់នេះទម្លាក់តង់នេះចុះនេះវិញចងតង់នេះពេលដែលខ្ញុំទម្លាក់ចុះគឺឃើញថាវាងុំល្អខាងក្នុងហ្នឹងងុំល្អពេលព្រឹកឡើងយើងបើកមកមើលវាមានដូចជាមានកម្ដៅគ្រប់គ្រាន់អត់មានសង្កត់អត់មានរួញកអីទេ